ប្រាក់យន់ជាប់ចំណាត់ថ្នាក់ទី4ជាប្រាក់ចាយវាច្រើនបំផុតលើពិភពលោកបតិមានចិនបារីការកាលពីថ្ងៃទី23ខែធ្នូឆ្នាំ2023ថាសមាគមទូរគមនាគមន៍ហិរញ្ញវត្ថុអន្តរជាតិនៅលើពិភពលោកដែលហៅកាត់ថា Swift បានបង្ហាញថាប្រាក់យន់របស់ប្រទេសចិនគឺបានចូលចំណាត់ថ្នាក់ទី4គឺជាប្រាក់ដែលបានចាយវាយច្រើនបំផុតលើពិភពលោកកាលពីខែវិច្ឆិកាឆ្នាំ2023ប្រាក់យន់ចិនគឺមានចំណែកនៅក្នុងទីផ្សារស្មើនឹង 4.61% កើនឡើងពីអត្រា 3.60% បើធៀបទៅនឹងខែតុលាឆ្នាំ2023ចំណែកការទូទាត់ប្រាក់ឆ្លងប្រទេសវិញលើកលែងតែការទូទាត់ប្រាក់អឺរ៉ូគឺប្រាក់យន់របស់ប្រទេសចិនបានចូលឋានៈថ្នាក់ទី5កាលពីខែវិច្ឆិកាឆ្នាំ2023ដែលមានចំណែកនៅក្នុងទីផ្សារស្មើនឹង 3.15% នេះបើយោងទៅតាមការចុះផ្សាយរបស់សារព័ត៌មានបរទេសកាលពីថ្ងៃទី23ខែធ្នូឆ្នាំ2023ប្រាក់ដែលគេចាយវាច្រើនបំផុតនៅលើពិភពលោករួមមាន1ប្រាក់ដុល្លារអាមេរិក2ប្រាក់អឺរ៉ូ3ប្រាក់ផោន4ប្រាក់យន់របស់ចិននិង5ប្រាក់យ៉េនជប៉ុនគូបញ្ជាក់ដែលថានៅក្នុងរយៈពេល10ខែដំបូងនៃឆ្នាំ2023គឺចាប់ពីខែមករារហូតដល់ខែតុលានេះគឺការខ្ចីប្រាក់ឆ្លងប្រទេសគឺជាប្រាក់យន់គឺបានកើនឡើង 28% បច្ចុប្បន្នធនាគារប្រទេសចិន People Bank of China គឺបានចុះកិច្ចព្រមព្រៀងរូបិយប័ណ្ណទ្វេភាគីជាមួយនឹងធនាគារមកពីបណ្ដាប្រទេសជាង30រួមមានប្រទេសអារ៉ាប៊ីសាអូឌីតនិងអាហ្សង់ទីនផងដែរ